សូមប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាឆ្លៀងរូបថៅកែពេកបាទដាណាននឹងជាម្ចាស់ក្រុមហ៊ុន NNP ធ្លាក់ខ្លួនអង្គុយលក់គ្រឿងម្ជូរតាមផ្លូវបាទគឺធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់ថៅកែហាងពេកបាទដែលកើតចេញអំពីអ្នកលក់ខោអាវទៅជូបាទតាមក្រុមឆាត់ជាជាមិនខាននោះទេដោយសារតែការជឿជាក់និងព្យាយាមបាននឹងខិតខំប្រឹងប្រែងបាទជាច្រើនឆ្នាំមកនេះនឹងទំនុកចិត្តអំពីសំណាក់មហាជនបាទទើបធ្វើឲ្យគាត់ជោគជ័យយ៉ាងខ្លាំងបាទនៅក្នុងការលក់បាទផលិតផលបាទជាពិសេសផលិតផលគ្រឿងសម្អាងរបស់ក្រុមហ៊ុន NNP តែម្ដងគាត់ក៏បានបើកហាងពេជ្រនៅពេលថ្មីថ្មីនេះបាទបន្ទាប់ពីជោគជ័យនៅក្នុងបាទការលក់ដូរនោះនៅពេលថ្មីថ្មីនេះស្រាប់តែគាត់ហាក់បីដូចជារំលឹកអនុស្សាវរីយ៍បាទមកលក់មកជូរនៅតាមផ្លូវបាទធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អ្នកនាងត្រីដាណាដែលគេស្គាល់ថាជាម្ចាស់ហាងពេជ្រដាណាបាននឹងជាម្ចាស់ក្រុមហ៊ុនគ្រឿងសម្អាង NNP មួយរយៈពេលនេះអ្នកនាងពិតជាមានការលេចធ្លោជាមួយនឹងការងារសប្បុរសធម៌ក៏ដូចជាគេបាទដូចជាការបញ្ចេញនូវបទចម្រៀង Cover ថ្មីដែលបកស្រាយនិងសម្ដែងដោយខ្លួនឯងផ្ទាល់ថៅកែហាងពេជ្រខាងលើត្រូវបានគេស្គាល់ថាបាទដំបូងតាមរយៈ Cover បទចិត្តស្មោះបាទកាយវិការបកក្បត់របស់លោកកែវាសនាដែលមានទទួលនឹងការគាំទ្រយ៉ាងខ្លាំងអំពីសំណាក់អ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook ដោយឡែកមុននេះបន្តិចអ្នកនាងបានបង្ហោះរូបភាពប៉ុន្មានសន្លឹកដោយអង្គុយលក់គ្រឿងម្ជូរតាមផ្លូវដែលមើលទៅពិតជាក្រខ្សត់ខ្លាំងណាស់ប៉ុន្តែនេះគ្រាន់តែជាបាទឈុតឆាកនៅក្នុងការសម្ដែងនៅក្នុងឈុតអវីថ្មីមួយបាទរបស់អ្នកនាងតែប៉ុណ្ណោះនេះបើតាមគេហទំព័រ Facebook នាងបានបង្ហោះបាទរូបប៉ុន្មានសន្លឹកដែលអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមបាទចាប់អារម្មណ៍ជាខ្លាំងបន្ទាប់ពីអ្នកនាងបាទសរសេរនៅលើ caption របស់ខ្លួនយ៉ាងដូចនេះថាបាទធ្លាប់លក់ពេជ្រធ្លាប់តែអង្គុយបាទរាប់លុយរាប់អីវ៉ាន់ហើយលើធ្លាក់ខ្លួនមកអង្គុយលក់បាទគ្រឿងម្ជូរតាមផ្លូវទើបដឹងថាជីវិតជូរចត់បែបណាជីវិតមុនពេលបាទពេលដុនដាបបាទខ្លាំងអញ្ចឹងគ្មានអ្នកណាបាទចង់មើលមុខយើងទេគិតទៅមនុស្សរាប់អានបាទលុយតាមិនមែនរាប់អានបាទចិត្តណាបាទកម្រមានអ្នកចិត្តស្មោះត្រង់និងបដូរចិត្តណាពីព្រោះសម័យឥឡូវគេគិតលុយជាងមិត្តភាពកុំច្រឡំណាបងប្អូនបាទថ្ងៃនេះបាទមកថត MV ថ្មីបត់ Original Song ទឹកភ្នែកសំរាមចង់ឲ្យស្ត្រីខ្មែរបាទទាំងអស់រឹងមាំមានបាទមុខរបរចិញ្ចឹមខ្លួនឯងបានកុំពឹងទៅលើប្តីពេកបាទនៅតែពឹងលើប្តីបាទគេចង់ក្បត់គេចង់មានថ្មីបាទគេមិនខ្លាចទេព្រោះគិតថាស្រីយើងបាទអត់ពីគេបាទមិនបានតែបាទយើងរឹងមាំប្រកាសជាបាទគេខ្លាចបាទចាំគ្រប់គ្រង MV ខ្ញុំថ្មីថ្មីផងណាបាទដូចនៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា